សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីឥឡូវនេះយើងកំពុងស្ថិតនៅក្នុងគម្ពីរទីតោះការចំណាយពេលសិក្សាព្រះបន្ទូលរបស់ព្រះប្រកាសឲ្យបង្ហាញថាលោកអ្នកចង់ចម្រើនឡើងជានិច្ចហើយគម្ពីរទីតោះបង្រៀនយើងអំពីក្រមជំនុំនិងជីវិតដែលគោរពប្រតិបត្តិដល់ព្រះសូមបន្តសិក្សាកាន់គម្ពីរកូឡូសជាមួយខ្ញុំដូចតទៅមេរៀនទី2បទគម្ពីរយោងទីតោះជំពូក2ដល់ជំពូក3ចរិតលក្ខណៈរបស់មនុស្សដែលគោរពប្រតិបត្តិដល់ព្រះមិនថាកំពូលព្រះវិហារខ្ពស់សន្លឹមក៏ពពកយ៉ាងណាហើយផ្នែកខាងក្នុងនៃព្រះវិហារមានអាសនាយ៉ាងល្អបែបណាទេតែលោកអ្នកអាចដឹងបានថាក្រុមជំនុំពិតជាក្រុមជំនុំពិតប្រាកដគឺតាមរយៈរិច្ចសារដែលចេញពីតុអធិប្បាយនោះវិញក្រុមជំនុំត្រូវតែបង្រៀនគុណលទ្ធិដែលត្រឹមត្រូវពុំនោះទេមិនមែនជាក្រុមជំនុំទេនៅក្នុងគម្ពីរទីតូសជំពូក1យើងរៀនបានថាក្រុមជំនុំត្រូវបានដឹកនាំដោយពួកចាស់ទុំដែលចេះបង្រៀនព្រះបន្ទូលរបស់ព្រះហើយចេះសង្កេតយល់ពីអ្វីដែលជាសេចក្តីបង្រៀនខុសឆ្គងនៅក្នុងជំពូកបន្ទាប់នេះយើងរកឃើញថែមទៀតអំពីគុណលទ្ធិដែលត្រឹមត្រូវបានមកពីបទគម្ពីររបស់សាសយូដាក៏ដូចជាសេចក្តីបង្រៀនរបស់ព្រះយេស៊ូវនិងសម្បត្តិរបស់ពួកសាវកពួកសាវកគឺជាមនុស្សដំបូងដែលភ្ជាប់សេចក្តីពិតនេះនៅក្នុងគម្ពីរទីតូសជំពូក2យើងរកឃើញគោលការណ៍ណែនាំមួយចំនួនអំពីរបៀបដែលគ្រីស្ទបរិស័ទគួរតែរស់នៅដោយចាប់ផ្ដើមជាមួយមនុស្សវ័យចំណាស់លោកតាចាស់ចាស់គួរតែចេះគ្រប់គ្រងចិត្តនិងមានតម្លៃឲ្យគេគោរពនេះជាប្រសាសន៍របស់សាវកពលពួកគាត់ត្រូវតែបង្ហាញទំនុកចិត្តលើព្រះជាម្ចាស់ហើយទទួលយកទួនាទីរបស់ខ្លួនក្នុងនាមជាគំរូល្អនៅក្នុងក្រុមជំនុំលោកយាយចាស់ចាស់វិញក៏គប្បីមានការទាំងអស់នេះផងដែរដោយមានជីវិតរស់នៅឲ្យសមសួនជាស្ត្រីកិរិយាមារយាទរបស់ពួកគាត់គួរតែឆ្លុះបញ្ចាំងអំពីសេចក្តីស្រឡាញ់ដែលពួកគាត់មានចំពោះព្រះម្ចាស់ដោយរាប់បញ្ចូលទាំងរបៀបដែលពួកគាត់និយាយស្ដីនិងផ្ដល់ដំបូន្មានដល់ស្ត្រីក្មេងៗបន្ទាប់មកលោកពលលើកឡើងអំពីបរិសុទ្ធវ័យក្មេងចូលប្រយ័ត្នពីកិរិយាប្រព្រឹត្តរបស់អ្នកដែលប៉ះពាល់ដល់ប្រសិទ្ធភាពនៃដំណឹងល្អពិភពលោកនេះកំពុងតែតាមមើលជីវិតរបស់យើងដូច្នេះចូលរស់នៅតាមរបៀបមួយដែលគេមិនអាចចោទប្រកាន់អ្នកបានអំពីការដែលមិនគោរពប្រតិបត្តិដល់ព្រះសូម្បីតែការនិយាយស្ដីរបស់យើងក៏គួរតែបង្ហាញឲ្យឃើញថាយើងជាកូនរបស់ព្រះដែរអ្នកបម្រើក៏ដូចគ្នាគឺជាផ្នែកមួយដ៏សំខាន់បំផុតសេចក្តីបង្រៀននេះក៏អនុវត្តចំពោះទំនាក់ទំនងរបស់យើងជាមួយនយោជៈរបស់យើងដែរចូលធ្វើការងាររបស់អ្នកដោយឥរិយាបថគោរពប្រតិបត្តិដល់ព្រះនឹងធ្វើឲ្យអស់ពីចិត្តចូលធ្វើជាមនុស្សដែលគួរឲ្យទុកចិត្តបានក្នុងការនិយាយស្ដីហើយស្មោះត្រង់ចំពោះកិច្ចការដែលអ្នកធ្វើតើសកម្មភាពទាំងអស់នេះសម្រេចបានអ្វីនៅពេលដែលលោកអ្នកធ្វើបែបនេះនៅក្នុងកិច្ចការនិងជីវិតឯកជនរបស់លោកអ្នកនោះលោកអ្នកនឹងធ្វើឲ្យរាជសារនៃដំណឹងល្អកាន់តែមានប្រសិទ្ធភាពជីវិតដ៏ស្មោះត្រង់របស់យើងបង្កើតបានជាផ្ទាំងជីវិតដ៏ស្រស់ស្អាតដែលទាក់ទាញមនុស្សឲ្យចង់ស្ដាប់អំពីព្រះយេស៊ូវគ្រីស្ទក្នុងករណីដែលមានសមាជិកក្រុមជំនុំគិតថាលោកប៉ុលកំពុងតែជួលជ្រៀតជ្រែកកិច្ចការរបស់គេសាវកប៉ុលឆ្លើយសំណួរដ៏ធំមួយអំពីហេតុផលដែលនាំឲ្យគ្រីស្ទបរិស័ទគួរតែឈានមុខនៅក្នុងវប្បធម៌របស់យើងលោកមានប្រសាសន៍ថានោះគឺដោយសារតែព្រះគុណនៃព្រះព្រះជាម្ចាស់ចង់ឲ្យមនុស្សជឿព្រះអង្គទុកចិត្តដល់ព្រះអង្គនឹងទទួលយកអំណោយដែលព្រះយេស៊ូវគ្រីស្ទបានប្រទានឲ្យព្រះអង្គមិនមែនកំពុងព្យាយាមធ្វើឲ្យពិភពលោកនេះคล้ายជាកន្លែងមួយដែលកាន់តែប្រសើរឡើងនោះទេតែព្រះអង្គកំពុងតែប្រោះលោកមនុស្សដែលជឿដល់ព្រះនាមរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទវិញតើលោកអ្នកនៅចាំអំពីរបៀបដែលយើងធ្លាប់រស់នៅឬទេពីមុនយើងទាំងអស់គ្នាជាមនុស្សល្ងង់ខ្លៅហើយរឹងជាចេះជាទីសកលនៃអំពើបាបមានចិត្តសំអប់ហើយយើងស្អប់គ្នាទៅវិញទៅមកប៉ុន្តែនៅពេលព្រះយេស៊ូវដែលជាព្រះសង្គ្រោះដ៏សប្បុរសនិងជាទីស្រឡាញ់របស់យើងបានយាងចូលមកព្រះអង្គបានសង្គ្រោះយើងចេញពីការទាំងអស់នេះព្រះយេស៊ូវគ្រីស្ទបានថ្វាយព្រះអង្គទ្រង់ជំនួសយើងដើម្បីលោះយើងឲ្យរួចពីគ្រប់ទាំងសេចក្តីទទឹងច្បាប់ហើយសម្អាតមនុស្សមួយពួកទុកជាប្រជារាស្ត្រមួយរបស់ព្រះអង្គផ្ទាល់
ដែលមានចិត្តខ្នះខ្នែងធ្វើការល្អជំពូក2ខ14ព្រះអង្គបានបង់ថ្លៃជំនួសយើងដើម្បីឲ្យព្រះអង្គអាចយកយើងចេញពីជីវិតបះបោចេញពីជីវិតដែលរស់នៅក្នុងសេចក្តីងងឹតព្រះអង្គចង់បានប្រជារាស្ត្រដ៏បរិសុទ្ធមួយសម្រាប់ព្រះអង្គទ្រង់ផ្ទាល់នៅពេលដែលយើងបានសង្គ្រោះដោយសារព្រះគុណរបស់ព្រះតាមធម្មតាយើងចង់ធ្វើអ្វីឲ្យគប់ហាតេព្រះអង្គពីមុនព្រះជាម្ចាស់មិនចាប់អារម្មណ៍នឹងការល្អរបស់យើងទេព្រោះអ្វីដែលយើងហៅថាជាការល្អនោះព្រះជាម្ចាស់ហៅថាជាសិរីស្មោកគ្រប់បន្ទាប់ពីលោកអ្នកខ្លាយជាកូនរបស់ព្រះអង្គហើយពេលនោះព្រះអង្គនឹងមានបន្ទូលទៅកាន់លោកអ្នកអំពីការធ្វើការល្អដំបូងយើងចូលទៅរកព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យបានសង្គ្រោះបន្ទាប់មកយើងរៀនអំពីរបៀបរស់នៅដែលគាត់ប្រហតិព្រះអង្គព្រោះនេះហើយជាបេសកកម្មរបស់ក្រុមជំនុំលោកប៉ូលបានបញ្ចប់សម្បត្តិទៅកាន់លោកទីតូដោយពាក្យជំរាបសួរយ៉ាងពិសេសទៅកាន់មិត្តភក្តិទាំងប៉ុន្មានរបស់លោកនៅក្នុងជំនឿហើយជូនពរពួកគេឲ្យទទួលព្រះគុណរបស់ព្រះនៅក្នុងជីវិតនេះហើយជាប្រពរដែលយើងទាំងអស់គ្នាទទួលរួមជាមួយគ្នាសម្បត្តិដ៏ខ្លីទៅកាន់លោកទីតូនេះភ្ជាប់អ្វីដែលយើងជឿអំពីព្រះជាម្ចាស់ជាមួយនឹងរបៀបដែលយើងត្រូវរស់នៅចំពោះមុខអ្នកដទៃយើងប្រតិបត្តិតាមជំនឿរបស់យើងហើយដោយព្រោះយើងស្រឡាញ់ព្រះយើងចង់ឲ្យអ្នកដទៃដឹងថាព្រះអង្គទ្រង់អស្ចារ្យយ៉ាងណាអរគុណលោកអ្នកដែលបានចំណាយពេលសិក្សាត្រួសត្រាអំពីសម្បត្តិលំដាប់គ្រូកងវិលដែលលោកប៉ុលផ្ញើទៅកាន់លោកទីតោះហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងកម្មគម្ពីរបន្ទាប់សូមព្រះជាម្ចាស់ប្រទានពរសូមអរគុណលោកអ្នកនាងនិងប្រិមិត្តដែលបានតាមដានស្ដាប់នាទីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជម្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុគ្រួសារ FM 99.5 និងវិទ្យុគ្រួសារ FM 99.8 ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTubeនឹងទាញយកសម្លេងនឹងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរដោយលោកអ្នកគ្រាន់តែវាយជាអក្សរ www.familyfm.org សូមអរគុណសូមព្រះប្រទានពរ